ស្រីឆ្នះគឺជាស្រីមិនឆ្លាតទេស្រីឆ្នះគឺជាស្រីល្ងង់ជាស្រីដែលចង់តែឆ្នះតែនឹងមិនបានឆ្នះទេដោយសារល្ងង់ការដែលចង់តែឆ្នះហើយក៏បញ្ចេញអតិចរិតឆ្នះឆ្នះចង់តែឆ្នះចង់លើគេទាំងពាក្យសម្ដីចង់លើគេទាំងកាយវិការគឺអត់មានគំនួយខាងក្នុងអត់មានអាចកំបាំងខាងក្នុងស្រីឆ្លាតគឺជាស្រីដែលស្ងៀមស្ងាត់ណាស់ត្រជាក់ណាស់ផ្អែមល្ហែមណាស់ដែលមើលពីក្រៅមិនដឹងទេស្លូតស្លូតប៉ុន្តែខាងក្នុងគឺ ពិតជាក្លឹមរបស់គេពិតមែនដែលថាក្លឹមនឹងបានន័យថាគេងុំងុំប្រកបដោយភាពអត់ធ្មត់ដើម្បីរកវិធីសាស្ត្រចាត់ការឬក៏រកវិធីសាស្ត្រដែលឆ្លាតវៃដែលធ្វើទៅដឹងតែឆ្នះតែម្ដងដល់ទៅពេលមនុស្សស្រីដែលចង់តែឆ្នះឬយើងហៅថាមនុស្សស្រីដែលឆ្នះគឺជាមនុស្សស្រីដែលចិត្តស្រាលបញ្ចេញអាការៈបញ្ចេញអារម្មណ៍មកត្រង់ៗធ្វើបែបនឹងបានត្រឹមតែគេស្អប់ទេហើយបើសិនជាចង់ចាត់ការនរណាម្នាក់គេបានដឹងមុនបាត់ទៅហើយដល់គេ
ដែលមាត់រឹងហើយឌឺឲ្យគេវាយឲ្យគេទះកំភ្លៀងទះអីចឹងណាដល់ទីផុតតែគេទះមែនមនុស្សស្រីមិនត្រូវធ្វើឬក៏ចង់ឈ្នះរបៀបនឹងទេអាកាឌឺអាកាឲ្យគេទះឲ្យគេទាត់ឲ្យគេវាយនឹងឬក៏វេចសក់វេចថ្ងៃគេនឹងណាប៉ះមនុស្សប្រុសខ្លះឆាវឆាវកំរោលចូលដាក់ពឹបពឹបចូលដៃទៅវាទៅជារឿងអន្តរាយថារឿងនឹងវាខុសច្បាប់ប៉ុន្តែខុសច្បាប់នឹងអ្នកប្រព្រឹត្តនឹងបានត្រឹមតែចាប់គុកតែស្រីដែលមាត់រឹងនឹងអ
ធ្វើបាបឬក៏មនុស្សប្រុសធ្វើបាបហើយយ៉ាប់ចិត្តខ្លួនឯងតឹងចិត្តខ្លួនឯងថប់ទាំងហើមខ្លួនឯងពិបាកខ្លួនឯងតែប៉ុណ្ណោះនៅឲ្យស្ងៀមស្ងាត់ចាត់ការតាមនីតិវិធីច្បាប់ឬក៏ភាពឆ្លាតវៃ